្ដមលោកអញ្ញាលោកជំទាវលោកលោកស្រីមេបាតូចធំឧត្តមរៀមច្បងទាំងអស់ដែលលោកអញ្ជើញជាអធិបតីនិងជាកិត្តិយសនៅក្នុងមង្គលអាពាហ៍ពិពាហ៍ជាពិសេសនៅក្នុងមង្គលកាត់សក់បង្កក់សេរីដល់គូស្វាមីភរិយាថ្មីខ្ញុំបាទសូមគោរពនិងសូមអនុញ្ញាតប្រពៃពិធីកាត់សក់មើលប្រុសមកស្រីលើកដៃឡើងពពតសម្បមង្គលរៈខន្ធសម្បទេវតាសម្បពុទ្ធាសម្បធម្មាសម្បសង្ឃានុភាវេណសទ្ធាសោថៃភវន្តេអ្នកខន្ធយៈកភូតានាងបាបកហនិវរណាប្រតាសានុភាវេណហន្ធវាទេសំឧបាទវេជើញលោកណាភ្លេងលោកណាចម្រៀងលោកប្រគំបទសារិកាកែវសារិកាកែវឯសារិកាអកែវកាញ់សារិកាបតសម្បមង្គលរៈខន្ធសម្បទេវតាសម្បពុទ្ធាសម្បធម្មាសម្បសង្ឃានុភាវេណសទ្ធាសោថៃភវន្តតេបាទសូមអញ្ជើញរបាំជូនពរនៅក្នុងពិធីកាត់សក់បាទសូមអញ្ជើញThank you.
ពីសពតិនណាទីងវិអើអើយអត់ណាគ្មានណាសូមកូនប្រុសស្រីលើកដៃសំពះសូមប្រសិទ្ធិពរជ័យសិរីមង្គលវិបុលសុខមហាប្រសើរក្សេមក្សាន្តតិចតិជុំសុខដុមរមនាសូមឲ្យកូនប្រុសស្រីចាប់ដៃគ្នារកទទួលទានមានបានអាយុយឺនវែងតរៀងទៅរសាម៉ែឪកំបីក្លៀងក្លៀតឡើយសាធុរួចហើយដាក់ដៃចុះសូមមិនលើស្នូទះដៃទាំងអស់គ្នាដើម្បីអបអរសាទរថ្ងៃជោគថ្ងៃជ័យសិរីមង្គលដល់ដងឧត្តមនេះសូមអញ្ជើញនឹងទេពធីតាទាំង7ព្រះអង្គតំណាងឲ្យបុត្រីរបស់កបិលមហាព្រំដែលថែរក្សាថ្ងៃទាំង7សូមអញ្ជើញជម្រាបលាលោកមេបាធំទាំង4តអំពីរបាំជូនពរដែលនាងទេពធីតាទាំង7តំណាងថ្ងៃទាំង7បើជម្រាបជូនឲ្យវែងតិចថា
នាងទេពធីតាថ្ងៃអាទិត្យគឺព្រះនាងទុងសាទេវីនាងទេពធីតាថ្ងៃច័ន្ទព្រះនាងគោរាគៈទេវីនាងទេពធីតាថ្ងៃអង្គារព្រះនាងរាគៈសាទេវីនាងទេពធីតាថ្ងៃពុធព្រះនាងមន្ទាទេវីនាងទេពធីតាថ្ងៃពហស្សព្រះនាងកិរណីទេវីនាងទេពធីតាថ្ងៃសុក្រព្រះនាងកិមេរាទេវីហើយនាងទេពធីតាថ្ងៃសៅរ៍គឺព្រះនាងមហោទរាទេវីរបាំនេះគឺជារបាំជូនពរនៅក្នុងមង្គលកាត់សក់បង្កក់សរីផងហើយជារបាំរំលឹកដល់ថ្ងៃដែលយើងមានសរីភាពយើងមានប្រពៃណីទំនៀមទម្លាប់មង្គលអាពាហ៍ពិពាហ៍គឺដោយសារបានថ្ងៃ7មករាបាទអញ្ចឹងជាបន្តសូមអញ្ជើញទេវតានៅក្នុងពិធីកាត់សក់បាទសូមអញ្ជើញជិកិច្ចបន្តក៏សូមលើកហាត់គោរពឯកឧត្តមលោកជំទាវភឿកិត្តិយសទាំងអស់ជាទីគោរពថ្ងៃនេះខ្ញុំបាទមានកិត្តិយសដ៏ខ្ពង់ខ្ពស់បានចូលរួមនៅក្នុងកិច្ចមង្គលអាពាហ៍ពិពាហ៍កូនប្រុសស្រីលោកមេបានាពេលនេះបើដូច្នេះពេលនេះគឺជាពេលកាត់សក់បង្កក់សិរីមុននឹងធ្វើពិធីចម្រើនកេសាកេសីក៏សូមធ្វើការគោរពញាតិដូចតទៅនេះជាថ្ងៃអ្នកខាត់តរឹកចាប់ពលាពេលព្រឹកថ្ងៃដ៏អស្ចារ្យថ្ងៃនេះជាថ្ងៃអ្នកខាត់តរឹកចាប់ពលាពេលព្រឹកដ៏អស្ចារ្យឯកឧត្តមលោកជំទាវភឿត្រៀបត្រាចូលរួមដល់មហាកិត្តិយសចំណែករូបខ្ញុំជាទេវតាមានភ័ព្វវាសនាដ៏ខ្ពង់ខ្ពស់ចំណែករូបខ្ញុំជាទេវតាមានភ័ព្វវាសនាដ៏ខ្ពង់ខ្ពស់ខ្ញុំសូមខន្តីបើមានលើសលោះវាចាដោយស្មោះអស់ពីដួងចិត្តនេះទេវតាជាអ្នកថែរក្សាទីព្រឹកទីព្រៃទឹកដីដែនសវណ្ណភូមិនិយាយដោយឡែកជាទេពតាប្រចាំការនៅបុរីហៃថេកលុចសេរីទីណើយទេវតាខ្ញុំមិនដឹងយ៉ាងម៉េចយុគមិញបំពេញភារកិច្ចចប់កាលណាចូលកាលាបន្ទុំផ្ទុំនៅក៏មិនលុះអុចបក់នៅក៏មិនលហើយពិនិត្យសពគ្រប់អស់ហើយទេពតាទាំងអស់ដើមកោះចុងកោះអត់មានចន្លោះទេផ្ដាទេពធីតាណាធ្វើខុសនៅវត្តប្រណិបត្តិទេបើអញ្ចឹងទេគិតតែរិះរេកោះប្រជុំជើញនាងទេពធីតាដើម្បីឡើងមកលើសាលាជំនុំសួរការដូចតទៅបើអញ្ចឹងសូមអញ្ជើញនាងទេពធីតានាងនៅឯណាឬខ្ញុំហៅទេជើញកាន់មីក្រូកំណើយាយាយាទ
គេរងចាំតែស្រីចាចាអូនមកដល់សាធុអាយុ100នេះប្រំបងអើយបងមានការអីមានការបានជាហៅស្រីប្រាប់អូនមកចាស់អូនសាំងស្រីហេតុផយចាំមិននាងហេតុផយបងមានកិច្ចអីប្រាប់ស្រីផងថ្ងៃនេះថ្ងៃជាវេលាល្អរីករាយស្មោះសរពេលកន្លងចិត្តបងចង់ជួបកៅមុនល្អណាស់មកឈរចិត្តបងសាសងសំដីគុណចង់ឲ្យនាងមកចិត្តណែខ្ញុំប្រជុំប្រាប់ចានៅធំនេះបាននៃទេវតាអរគុណចាស្មានមកអត់ទៅទេអុយខ្លាចស្អីគាត់ណាស់មកចិត្តខ្ញុំមកនៅចិត្តគ្នាមិនបានទេស្រីនឹងប្រុសអេចេះតែមានប្រសាហ្មងព្រះម្ចាស់ថ្លៃហើយពុកម៉ែនៅចិត្តគ្នាសុខសប្បាយសឹងអីអុយមានឯងថាស្រីនឹងប្រុសនៅចិត្តគ្នាមិនបានទៅមិនដែរនៅចិត្តគ្នាបានតលតែរៀបអពីពីពីដោយកូនស្រីកូនប្រុសអញ្ចឹងបាននៅចិត្តគ្នាបានអូខេអូណាជាអនុស្សាវរីយ៍ដែរគឺថាអូចេះប្រកាន់ណែណែខ្ជាប់ខ្ជួននៃភាសាចេះបានពីម៉ាត់គេដែរហើយរក្សាទំនៀមទម្លាប់ល្អទេវតាគឺថាបុរាណលោកចងក្រងមកថាបរោះឯណាចង់បាននាងជាភរិយាលុះណាតែចូលតាមផ្លូវទៅតាមច្បាប់ចាល្អប្រសើរណាស់ចាអូឆ្នាំថ្មីសុខទុក្ខអីមិនដែរនឹងទេវតានិយាយសុខទុក្ខវិញទេវតាយប់មិញយប់មិញផ្ទំទៅរសាប់រសល់ក្នុងកកាយរួចផ្ទំនោះក៏មិនលក់បែរមកបោកវិញក៏អត់ល្ហើយផ្ទំមិនលក់អើអត់បោកនោះអត់ល្ហើយទៀតអត់ល្ហើយទេវតាខ្ញុំខុសពីនឹងទេវតាទេវតាយ៉ាងម៉េចទៅបបភ្នោល្អអូយល្អល្អចាំមិនទៅទេវតានាងទេពធីតាអើយគាត់ណខ្ញុំផ្ទុំពឹបប្រអិនមកប្រាប់ខ្ញុំមានបន្ទូលថាយ៉ាងម៉េចទៅទេវតាថាទេវតាចាំសធីណឯងនឹងផ្ទុំតទៅទៀតមិនបានទេមូលហេតុអីទៅល្បិតអីកូនប្រុសហើយនឹងកូនស្រីចាជាគូគបភពវាសនាចាទេវតាដឹងដៃឲ្យជួបគ្នាជាប្តីប្រពន្ធក្នុងគ្រានេះហើយចានាងទេពធីតាអើយអ្នកទាំងពីររៀបការផ្អើលរំជួលអស់ទេវតាចាឲ្យពោសពសាដល់នាងអ្នកទាំងពីរចាពិធីកាត់សក់បង្កក់សេរីក្រាស់នឹងកន្ត្រៃមិនបាច់យកនៅឋានកណ្ដាលទេចាត្រូវប្រអិនលោកប្រទៀនឲ្យចាបើអញ្ចឹងប្រអិនលោកបានចាត់ទេវតាពីរអង្គខ្ញុំហើយនឹងនាងអរគុណទេវតាត្រូវហែហោមពំនួមរបស់មេលក្ខគឺកន្ត្រៃមាសក្រាប្រាក់ចុះទៅឋានកណ្ដាលណានាងណាចុះទៅឋានកណ្ដាលបាក់កញ្ចក់ទៅមើលនេះសៃនេះទៅពីសិនអីចាសំបាខ្ញុំហ៎ជឿឯងមិនដឹងថាយើងចុះម្ដុំទាំងណាទេវតាចឹងណាមើលកោដៅមើលកោដៅសិនបើអញ្ចឹងគួងសួងដូចតទៅសកទេវរាជស្ដេចទេវតាបើកញ្ចក់ទឹបកាលណាក៏សុំឲ្យឃើញមនុស្សឋានកដាលដូចក្តីប្រាថ្នាអូមហាសាសិទ្ធភាំងអូឃើញហើយកូនស្រីកូនប្រុសនងសំគ្នាញញឹមក្នុងចិត្តក្នុងចិត្តញញឹមស្រស់អូអាលាក់ដូចគេពិឆេះម៉ាស៊ីនកូនប្រុសស្រស់ស្រាយណាស់ស្រស់ណាស់ចាបរោះដើមទ្រូង5ហាត់ចាចិត្តលាយចាពជាប្រៃចាញញឹមសើចហ្នឹងគឺវាមានន័យណាស់ចាសុខណាស់បាទអុយកូនស្រីមុខធំមាំហ៎ចាអត់អីទេញញឹមអញ្ចឹងទទួលសេរីសុខស្ដីចាថ្ងៃកំណត់ត្រាប្រវត្តិសាស្ត្រដែលយើងបានជួបគ្នាជាប្តីប្រពន្ធជាផ្លូវការស្របច្បាប់ចា៎បាទទាំងច្បាប់រដ្ឋ
អេតាស៊ីវិលទាំងប្រពៃណីដូនតាមកយប់ពីរថ្ងៃក្រាបក្បាលដល់កទេលចា៎បើអញ្ចឹងកិច្ចនឹងមានតម្លៃណាស់ចា៎ផ្ដល់តម្លៃដល់កូនប្រុសស្រីសរបញ្ជាក់ពីការគោរពគុណឪពុកម្ដាយចា៎ឪពុកម្ដាយលោកចំណាយច្រើនណាស់លំបាកណាស់ទាំងការផ្ដល់កំណើតទាំងការថែទាំរហូតដល់បំពេញកិត្តិយសនិងរកអនាគតឲ្យកូនចា៎អញ្ចឹងកូនតបគុណម្ដាយឪពុកដោយសេចក្តីល្អគឺគុណរៀបការតាមម្ដាយទុកឪពុកដាក់ចា៎ហើយនាងទេធីតាកូនស្រីមិនមែនល្អតែរូបអញ្ចឹងទេល្អអីទៅទេវតាបុរាណលោកពោលថាជាស្រីគ្រប់លក្ខណ៍ជាកូនល្អដែលលុះដោយដំបូន្មានឪពុកម្ដាយនាងបានថែរក្សាចិត្តថែរក្សាកាយជូនឪពុកម្ដាយរហូតដល់ថ្ងៃរៀបការក៏ប៉ុន្តែរៀបការដោយស្ម័គ្រចិត្តឥតខំរៀបការមកឃុំបោះត្រាបំពេញបុព្វសិទ្ធជាប្តីប្រពន្ធស្របច្បាប់បែបនេះមានតម្លៃណាស់ថ្លៃថ្លាណាស់បើអញ្ចឹងឃើញកូនស្រីល្អយ៉ាងហ្នឹងមិនសរសើរមិនបានទេសរសើរមកបាត់មកដើម្បីសំរសើរយកជោគយកជ័យសេរីមង្គលនៅក្នុងថ្ងៃនេះបពីពីចល្អអើយល្អណាស់អើយគ្មានតអើយធំណាអើយរូបអើដូចជាទេវតាអើយនាងល្អដូចទេវតាអើយអើយចុះមកពីឋានសួគ៌សំដាងណានាងអើយតតែកូនស្រីល្អអញ្ចឹងអុយដល់អង្គិតអង្គុយចិត្តស្វាមីនៅតូចលាំងតូចត្រមេតូចមានបន្តដូចមិនបន្តរីសំណាក់សំសាននាងមកបាត់ទីមកដើម្បីយកជប់ជប់ជ័យសេរីមង្គលតូចកើយតូចតនគុណមិនឆែតសងណែគុណយុរិតស្រស់ងៃដូចពេជ្រចរណៃមានសុខមិនមែនក្រឡាយលោកប្រសំកាន់ដៃនាងតូចបានឬទេអូញញឹមហើយមានសង្ឃឹមសំណាងលោកប្រងណាងរអងជួងឈើស្រីតូចជំទើប្រហលឹងបងអើយសុំកាន់ហើយនាងតូចរហូតថាកាន់ឲ្យចាំលោកប្រងតូចឲ្យកុំឆើយថាទេណាថាលោកប្រងកុំដងដៃបាត់បិទជាគូនិងសាយសំគ្នាណាសំណាស់ចាគូព្រេងគូព្រឹត្តពីអតីតជាតិចាពងវៀងមិនផុតទេចាអុយដល់តែដល់គូសាច់តពុកហើយម៉ែចុះចាកូនល្អអញ្ចឹងចាអរគុណណាស់លោកផុសហើយដាក់ដៃមកខាងយើងសិនវិញមកអាហ្នឹងដាក់មកផ្លេតយកផ្លង់ថោះយកផ្លង់ប៉ុននាងទេធីតាមើលដល់លោកផុសចាប់ដៃភរិយាអញ្ចឹងទៅខ្ញុំនៅក្បែរហ្នឹងទៅជះអញ្ចឹងទៀតទៅទេវតាដែរបើអញ្ចឹងកាន់ដៃហ្នឹងមានន័យណាចាពីព្រោះថាចំណេកាលទៅខាងក្រោយទៅលោកផុសគាត់ដំណាលប្រាប់មិត្តភក្តិញាតិសន្តានគាត់ថាចាប់តាំងពីខ្ញុំហើយនឹងម៉ែវាចាប់ដៃគ្នាជាប្តីប្រពន្ធមករស់ស៊ីចេះតកកបកើតកាលវិលគុំតិចតែជុំកុំកាងរងរឿងចាកាន់ដៃនឹងគឺថាកាន់ដៃ
ឲ្យជាប្រមុខជាផ្លូវការដល់មុខមេបាចាមានន័យណាស់ចាកាន់ទុកជាមិត្ត100ឆ្នាំកុំប្រលែងដៃឲ្យសោះហើយជាហ្នឹងគឺថាមនុស្សស្រីម្នាក់នេះគឺថាស្ម័គ្រចិត្តផ្ដល់កម្លាំងចិត្តដល់ស្វាមីជារៀងរហូតបាទនៅពីក្រោយខ្នងប្តីណាបាទអរគុណណាអ្នកទេពធីតាអើយបានរៀបរាប់អញ្ចឹងទៅបានធូក្នុងចិត្តធូតែបានគិតទុកពីមុនមកពីខ្ញុំពីព្រោះខ្ញុំបានជួបកូនស្រីចាឆ្លាតណាស់ចារវិះរវៃណាស់ចាចាប់ចាយរៀបចំចាជាមួយនឹងម៉ាក់ពៅចាបើអញ្ចឹងមិនសរសើរមិនបានទេអរគុណទេវតាឥឡូវពេលវេលាជិះមាសប្រាក់យើងនៅយូរតទៅទៀតមិនបានទេពេលនេះគឺជាពេលកាត់សក់បង្កក់សេរីលោកមេបាប្រុសស្រីត្រូវការកន្ត្រៃមាសក្រាស់ប្រាក់បើអញ្ចឹងយើងទាំងពីរនាក់ត្រូវហាហោមរបស់មេនាក់គឺកន្ត្រៃមាសក្រាស់ប្រាក់ចុះទៅឋានកណ្ដាលណាអ្នកណាកន្ត្រៃមាសក្រាស់ប្រាក់ចើញជីវកន្ត្រៃមាសក្រាស់ប្រាក់អូកន្ត្រៃមាសអើអើយក្រាស់អើយអក្រាំប្រាក់អកូនត្រៃមៀងអើអើអើយក្រាស់អើយអក្រាំងប្រាំងកាត់ខោអើយនាងអ្នកអើអើយត្រជាងអត្រជុំអូណាកាត់ខោអើយនាងអ្នកអើអើយត្រជាងអត្រជុំលៀបដល់ព្រេតហ្មងចាតោះហើយឥឡូវដល់ឋានកដាលហើយចាអូនាងទេពធីតាអើយគឺថាស្អាតណាស់នៅឋានកដាលចាបើមើលមកព្រេតកន្លែងប្រពៃពិធីដូចនៅឋានទេវតាអញ្ចឹងបើអញ្ចឹងសបញ្ជាក់ពីការរីកចម្រើនរបស់ប្រជាជនកម្ពុជាចាហើយរីកចម្រើនទៅបានក៏ដោយសារប្រទេសយើងមានសុខសន្តិភាពចា៎ហើយប្រទេសមានសន្តិភាពដោយសារប្រមុខនៃថ្នាក់ដឹកនាំចា៎មានប្រញ្ញាញាណភ្លឺថ្លាវាងវៃគឺថាបង្រួបបង្រួមធ្វើម៉េចឲ្យជាតិខ្លួននឹងបានសន្តិភាពទើបបានប្រជាជននឹងមានសេចក្តីសុខចា៎បាទឥឡូវវិលមកយើងវិញវិលយើងវិញមកដល់ឋានកដាលហើយក៏បានប្រែកលាទៅជាមនុស្សឋានកដាលនោះក៏ស្អាតបាទស្រេចបាច់ចា៎ពីនេះចាប់មកបត់ឲ្យស្ងាត់ឈឹងអើយតែមកបន្តិចទៀតនឹងដល់ភូមិហើយអូមកពីមិនតាន់ដល់ភូមិហ្មងចា៎ដល់ភូមិទេនឹងទេពធីតានិយាយចឹងខ្ញុំនឹកឃើញដល់ប្រយុគមិញចា៎ព្រះអិនលោកបានផ្ដាំថានៅឯភូមិស្ដុកស្រុកសម្បូរនគរមានជ័យមានកូនប្រុសហើយនិងកូនស្រីជាកូនល្អចាជាអ្នកមានបុណ្យវាសនារៀបរងគង់ចាំក្រាស់កន្ត្រៃរបស់យើងបើអញ្ចឹងធ្វើដំណើរទៅបន្តិចទៀតទៅទេដំណើរចូលភូមិតែម្ដងណាទេមានក្រាប់ប្រាក់សេងជីវកន្ត្រៃមានក្រាប់ប្រាក់ក៏កាត់កូនស្រីប្រុសកើតមានការតល់ហើយភូមិស្រុកស្រុកសំបូរលើសោកថាទាំងមកខ្សែថៃអើយមានរៀបការកូនអបរងស្រីខ្ញុំយកកន្ត្រៃអើយមកជាវជូនលោកខ្ញុំជាទេវតាបំរើព្រះឥន្ទ្រានាំសុខសុភីព្រមទាំងជ័យជោគកន្ត្រៃមានក្រាប្រាំពិតយកអរជូនលោកសូមទទួលយកអើយឲ្យសេរីអូអ្នកទេពធីតាអើយច្រៀងផងរាំផងឥឡូវមកដល់ភូមិហើយចា៎សាច់សន្តានព្រៀងលៀនជើញមកច្រើនណាស់ការចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញផ្ដល់ជាអធិបតីនិងជាកិត្តិយសប
ផ្ដល់ពរជ័យដល់គូស្វាមីភរិយាថ្មីចា៎ហោះឥឡូវលោកមេបាធំទាំង4លោករៀបរងគង់ចាស់ចាំក្រាស់កន្ត្រៃហើយក៏ប៉ុន្តែត្រូវជួបលោកមេបាតំណាងសិនណាអញ្ចឹងចូលតែម្ដងចាសូមជម្រាបសួរបាទជម្រាបសួរបាទខ្ញុំបាទលឺហើយជម្រាបហើយគឺថាពិរោះណាស់ទេវតាទាំងគូគឺថាយកក្រាស់និងកន្ត្រៃយកមកជូនលោកមេបាខ្ញុំបាទគ្រាន់តែជាតំណាងទេក៏សូមទេវតាទេពធីតាទាំងពីរជួយចូលទៅជួបលោកមេបាធំទាំង4បាទក៏សូមអញ្ជើញឯកឧត្តមលោកជំទាវលោកនិងលោកស្រីលោកទទួលយកក្រាស់នៅកន្ត្រៃដើម្បីយកទៅកាត់សក់បង្កក់សេរីកូនប្រុសស្រីឲ្យបានតិចតិជុំសុខដុមរមនាថែរសាគ្នារហូតដល់ចាស់ប្រេងចាស់ព្រឹត្តតរៀងទៅឲ្យតិចដូចលោកទាំង4អញ្ចឹងណាលោកណាខ្ញុំសូមជូនពរអ្នកមួយឃ្លីថាអោអ្នកអើយអើយឲ្យបានសុខជាមូលប្រពន្ធប្តីសម្បត្តិបីអើងអើយកូនប្រុសងើយកូនស្រីសូមដូចក្តីប្រាថ្នាយើងខ្ញុំដែលជាអ្នកចូលរួមមានពាក្យអ្វីក្រៅតែពីពុទ្ធពររបស់ព្រះពុទ្ធជាអង្គម្ចាស់ជាទីពឹងទីរលឹកនៃយើងទាំងអស់គ្នាអាយុវណ្ណៈសុខៈពលៈនាងអ្នកបัฒនាបោណាសម្បត្តិណាក៏សូមបានសម្រេចយ៉ាងនោះកំបីក្លៀងក្លៀតឡើយជើញលោកគ្រូភ្លេងលោកគ្រូចម្រៀងបាទសារិកាកែវបងរោវិញ
Sarika kae
Yeah.